ោះពេកហួសពេកខ្ចល់វាយទោះជាយ៉ាងណាខ្ញុំព្រឹកនេះបន្ទាប់ពីហូបអីហើយយើងក៏ជិះឡានទៅតំបន់មួយនៅខេត្តខ្វាងចូវដែលមានរយៈពេលប្រហែលពីខែគេងពេលជិះឡានតែម្ដងខ្ញុំក៏រំលឹកពីពាក្យយាយតារបស់ខ្ញុំប្រាំថាយើងអាចប្រៀបធៀបដើមឈើជាចំណុចមួយនៃជីវិតបានក្នុងថាបាទដើមឈើគឺក៏កូនឈើដែលដកតូចទៅធំនៅកន្លែងនោះយើងពិតជាមិនបារម្ភនឹងការរលំដួលបោកបាក់ដោយសារខ្យល់ល្មមៗតែបាទកូនឈើនោះគឺធំនៅកន្លែងផ្សេងត្រូវគេយកវាមកដាក់នៅកន្លែងថ្មីយើងមានការភ័យខ្លាចអាចខ្យល់វាយវារលំដួលបានព្រោះវាមិនរឹងមាំដូចដើមឈើដែលមានឫសពីធម្មជាតិនេះវាតកតងនឹងការរស់នៅនឹងមុខរបររបស់មនុស្សដែរThank you.
ថាមកឆ្ងាយនឹងប្រុងប្រៀបហូបណា8មុខនឹងស្អីទេម៉ែអើយអានឹងគេហៅថាពីងឆាទឹកតែទឹកកកThank you.
ថ្ងៃនេះជាល្ងាចចុងក្រោយដែលខ្ញុំនឹងឡើងទៅព្រលឹមស្អែកម៉ោង8ដែរទៅវិញដើរមើលស្រុកគេច្រើនអើខ្ញុំឆ្ងល់កាន់តែខ្លាំងថាមិនក៏ខ្ញុំគិតថាកុំមើងងាយគេត្រូវហើយគេនៅតែមើងងាយហើយគេគិតថាត្រូវដែរស្រុកគេដល់ម្លឹងដែរហើយខ្ញុំមិនទៀមទាបងប្អូនស្រឡាញ់អីទេខ្ញុំគិតថាស្រឡាញ់ទេប៉ុន្តែបើយើងគិតថាសុភាពនៃមនុស្សយើងត្រូវរស់រកស៊ីក្នុងជីវិតយើងមិនគួរណាយកពេលទៅមើងងាយមនុស្សទេបងមែនខ្ញុំចង់មកទូលប្រទេសទេប៉ុន្តែខ្ញុំពិតជាចង់ទូលចិត្តបងប្អូនបើសិនជាអាចបើចិត្តស្ងួនជាងខ្យល់មិនមែនរសើបចេះតែនឹកឃើញរឿងអកុសលពីគេខ្ញុំជឿថាអញ្ចឹងមនុស្សដែលប្រកែគឺអាចនៅស្ងៀមបានគ្រប់កាលៈទេសៈខ្ញុំគិតអញ្ចឹងប៉ុន្តែខ្ញុំមិនប្រកែគ្រប់គ្រាន់ហ្នឹងឯងបានជាខ្ញុំនៅមិនស្ងៀមចេះតែចង់និយាយចេះនិយាយចុះសុំអង្វរខ្ញុំមិនចង់ឲ្យណាគេខុសហ្នឹងព្រោះតែឆ្ងល់លេងអូខេហើយនិយាយចាំអត់ចោលទេOh, oh, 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 o